สุดท้ายนักเนี่ยยมห้อยไงนี่ยมมาต่อเพียจมูกนักฮิตแมนรีบอลระบอยเยิงที่รักดามเนื้อเพียที่3 ระบอยเยิงกระโปงตัดสัตว์ในขนมสถานการณ์เราราให้สำคัญคเนียเกนในไปอัดตะการมาเอาเตี้ยนงนดับปะดาวตาไปอันนี้คอมเมนต์ขบอลชาวเต้ด่าโยตายมาดงหลังโชโกจมูกนังซูนามาเยอะนี่รถตะไหนไปนังตายมาดงคเนียเยิงให้ไปกันเลยมาเมื่อข้างโกคูวิ่งการดับงนดับเตี้ยร้ายยืนไปทางคเนียเกมมาประมาณนี้นี่คอมเมนต์ดังชอเลยเต้โกคูคอมผังเสยเท้าชาวโรเตอร์งมต่างอ้อคเนียเลยให้ไปตายฮารุนี่คอมเมนต์ดังชอใส่เต้อดจังรถดึงนึกเกินหนังที่ระดังรถตนาเกี่ยวต่อตาโอนี่มือคลางเหมือนแต่เนี่ยจัดงัวไว้ในชลุกนี้ไอ้ยะกะออทมุดเมียนดานกับนอดนะกะออทมุดเมียนดานกับนอดด่าเตยโยเราเตี้ยงโหยสายจุกให้เราไปสู้นายจมูกนังโชว์โกบเยอะเนี่ยไว้มารถมาดอเพลย์ตัวแล้วเอาไปอนุบาลใหญ่ท้าออกเมียนจองรถตนาเต้มีสไนบานด่าเมาบัวไม่ใจสู้นายรุ่งโชว์โกเจนตอนกับไม่เบิร์ลบัตเตอร์เฮ้ยด่าห้าไปนั่งกับบ้านใหญ่ท้าด่าเวนโอนใส่มาดองให้ออกเมียนจองรถตนาเต้เบบี้ถ้าประโกคลุมปราตามสมรู้มั้งโอนใส่จองเมียนสลับกับรถมารุ่ยได้ดอกให้วิ่งกับบ้านด่าเมาบัวตาไปน้องขมิ้นเลยสูนาบ่ยืงเอาไว้แคนมาให้คนเดียวยืงบ้านจับโชโกกระจิงต้นให้สูนาบ่ยืงเลยแมนเตนายโดยเก็บบ้านฮอโจแต่ไว้วันโจตายมาดองไปนุ่งเหียงไพ่ได้ไหมบ้านด่ามาทำมาโปเพลิงบักเก็บบัวแต่สูนาบ่ยืงบ้านปลาอาทำไมบักเก็บโซเพลิงนั่งโจคลายเจียวบอกล้วนไม่บ้านบักเกาหรือเบือนบอกล้วนไอ้โจตด่าโจตายมาดองให้อย่าไปนั่งขมิ้นในของนักสูนาบ้านมาดอไปขอยเวียเพลียไม่ไปบ้านปลาทำมาโปปะบ่เวียนั่งบ่าวตู้จิงปลามาหลังเช้าจะสูนาจุ๊สูนาหลังซอกสัตแต่มาดองคนเดียวยืงให้บักเลยมาเมื่อข้างโกคูในไว้โนไปให้แต่ซาแต่ยามาตู้จมูกนาโกคูนี่ไปบ้านช่วยรองดับเบิลไอ้จังงั้นนะหลังจากนี้ก็ใส่เถยระบบเต้คนเดียวยืงให้โกคูไปบ้านเงินมาให้ไปบ้านกัดท้าทำสมบัติขอใบทอมาด้าไอ้เธอไอ้หมวยนางบ้านนี่จังเวียโตแต่เธอมายะบางอับนั่งไอ้เจนให้ดับเบิลบางอับนางบ้านนะโตแต่เวียเมียนทำมาโปเพลิงช่วยให้เวียคอมผังกัดคลังมาเต้นเธอไม่เอาเพลิงนั่งแช่เธอไม่เอาเพลิงนั่งแช่ล้วนเอาไปนั่งขมิ้นน่ะเขาโอนโหด่าเมาไอ้นั่งง่าแช่โกคูเวียปลาจอละนะซ้อมสอบเต้นนั่งอ่านเชียนั่งตัวเวียไปเจนเพลิงเมาหลังแช่คลังมาเต้นคนเดียวยืงให้เกี่ยวกับบ้านพันมาข้างสูนาบ่ยืงวันมาไปนั่งโชว์ก็โหโจมาช่วยอย่างนั่งง่าสูนาบ่ยืงบ้านเงือบมาวันท้านึกโหยนั่งซะนายตัวบองจีเนี่ยกาปีโอนตัวใบเหยียบบองเตยแล้วบองจีวัดกระดาวห่าไปนั่งขมิ้นเนี่ยเสียแต่เพลิงเลือกสายกอบสูนาแช่คลังมันเต้นคนเดียวยืงใหญ่เตยมือแต่กระไรนี่หายหลังคูตายมาดองส่งใบตาแปะปุกหมวดนู้ว่ากับมือเตยเหียงพลื้สบอกขยะได้ตายเก็บบ้านใหญ่ปลาไปอย่างนั้นตัวใบเหยียบเพลิงไงล้อใบแช่ปลาก็กะได้อะกะดอกให้เวียบานปลาทำปูนจีนบ่เวียบางปอบมวยตีได้คนเดียวยืงได้ไปเจออย่างบทสมงานเมาชรังคลังมันเต้นดิงสูนาบ่ยืงโยตายมาดองได้ระเบิดบ่าวเวียคือเลื่อนเชียงโกได้สตรายบ่าวเวียโหตะดอม150%อย่างเนาะให้สำคัญตัวเวียจับล็อกทาเกตจอพายเวียดิงลูกไซตายมาดองตัวใบจีสูนาคำผังเผอเพลิงโยตะตบจมูกนังเวียก็เวียสโลบทำโปเพลิงนั่งเธอเชื่อระบอกคลุนเวียให้ดิงมากันแต่เลื่อนเตี้ยคนเดียวยืงไปนั่งขมิ้นในสูนาบ่ยืงจำตะโลโมตาเก็บบ้านปลากระบประกอบบ่เกเมาไม้บ้านประกอบบทสมงานนั่งอ๋อลิงตายมาดองคนเดียวยืงให้บ้านเหาะโจมาไว้คนเดียวโยตายมาดองตายเกสงกัดเส้นเก็บโบมากันในโกคูวันอย่างจังนะได้เพลิงบ่าวโกคูมินโปกับโฮมโดยเจียปีเนี่ยนั่งได้ให้สำคัญเพลิงนั่งคือเจียเพลิงระบอเนี่ยกาปีกชอบชูไปนั่งวิคเมียนจำตกยูจูเปาไม่เตยเวียบ้านบ่าวปอบนั่งโยตายมาดองคนเดียวยืงให้สังคมทางบ้านระบอไอ้มีไปจ่ายให้ละอ้อยอย่างนั้นนะเสือตะเมียนไอ้เวียบ้านกับเพลิงชอบได้คนเดียวยืงให้สำคัญดังเปล่าละไม่เตียดไม่เอาดักครอกับเพลิงกันนะให้เวียเมียเนี่ยเปิดกับเพลิงมันนั่งเวียเมียนขมเมียนไอ้เมาเหมือนนะ3 ช่วยรถเตยโยเราต่อไล่มามวยนู่นเวียดิงไปกลายพองอ่ะโกคูไปซาดักขอใบบ่เวียโจเลยมั้งบันใจยอดดอกให้ไปน้องเมียเนี่ยเสือตะเพลิงบ่เวียรำนาก้าวบันใจแล้วเสือหลังชวาดโยตายมาดองคนเดียวยืงต่อเมื่อตื้อโกนู่นเอามีการไอ้พนังเวียงสบายเจ็ดมาเพลดได้อย่างนั้นนะแต่เสียแต่เมื่อเพลินเหลือโคลนเวียรถลิงคนเดียวยืงไปน้องเมียเนี่ยโกน้องวีมูไม้คลังมาเตยบางประชาเพลิงบ่เวียมาเขาได้อย่างโกคูเตี้ยต่อโกคูเมื่อตะการกับเพลิงเวียบานแน่นอนแท้ไปบันใจเถอะแต่เราทำมาโปละจำโกได้กับมาเวียชวาดโกคูกับบานใจตัวบัวสลับตัวบีให้บ่าไปในวันกับเมียตอดมวยสูนาบ่ยืงก้าวได้ไม้ประกอบเชิงจอพายอยู่จ้องโจมกับสูนาแต่งกับเงินพองเนี่ยจะประกอบอากาเดียวบอกเกยหายบานดำมาได้บัวบางใจตามตัวโบมาได้สลับตัวเดให้เราไปไว้ขึ้นในจับผ้าโกคูมาเมื่อยามาตัวจังนะก่อนเคยใส่ก้อนเลือกอเวียเพลี้ยวินนักเคยในการอัพเดตสำเร็จในขนมสมบัติโนโยเราให้สำคัญสูนาบ่ยืงได้เป็ดสะอาดเราไปเก็บพญาลามาไว้ยังเกสูโรโอนเกยไม่หวานเมาจังเธอแต่ประจุตัววันชิวปัญญาใหญ่เต้ขอนเงินมาดอเพลี้ยกับโชโยเราให้สำคัญพวกไม่โอนขอนมาดอเคยสูนาก็ทางคำซอสคลางเหมือนเต้นก็ทางคลุนจังตัววันคือจังตลอดตัววันเธอจัดบอกสู
ណាបើយើងវាកាន់តែពិបាកទៀតហើយគ្នាយើងតតែលោកគ្រូតូចចូលមកសម្រួលអីចឹងទៅឲ្យតែក្រៅសិនទៅពួកក្មេងៗជាមួយនឹងកញ្ញាលោកគ្រូតូចមានរឿងនិយាយជាមួយនឹងប៉ាដាញ់3នាក់នេះហើយដល់ពេលហ្នឹងកូខូវាបានដកសម្បត្តិរបស់វាចេញមកអញ្ចឹងណាដល់វាបានរៀបរាប់កម្រងការអញ្ចឹងទៅត្រូវតែធ្វើមិនខ្មិចតាមស្វែងរកអ្នកការពារទាំងអស់មកវិញហើយកុំចាត់អាស៊ូអ៊ីឈីចោលដល់ពេលហ្នឹងអ្វីៗនឹងត្រឡប់ទៅរកសភាពដើមវិញហើយហើយពេលហ្នឹងយើងក៏បានឃើញអាស៊ូអ៊ីឈីអញ្ចឹងទៅវាកំពុងតែនៅ lab របស់វាដេកលក់អីចឹងទៅតែមានកូនចៅគេម្ដាស់2នាក់ដែលសារមានការងារធំមានបច្ចេកត្រូវធ្វើហើយសំខាន់ពេលគេកំពុងទៅតាមផ្លូវហ្នឹងគេទទួលបានកាដូពីអាគូរ៉ាន់ច្រើនខ្លាំងមែនទែនសិតតែផ្កាពណ៌សដែលតំណាងឲ្យការទុកចិត្តហើយជាមួយនឹងការរំពឹងខ្ពស់ខ្លាំងមែនទែនមកលើខ្លួនតែវាក៏រៀងសម្ពាធតិចដែរដោយសារគេរំពឹងខ្ពស់មកលើខ្លួនពេកដល់ហើយគេក៏បានមកដល់បន្ទប់មេក្រុមទី3អញ្ចឹងទៅដោយគេបានណែនាំខ្លួនអញ្ចឹងណាខ្ញុំឈ្មោះសូអេឈីគឺជាមេក្រុមទី2មកពីក្រុម White Spell ហើយរីដែលបានជួបមេក្រុមទី3មកពីក្រុម Dark Spell ហើយប៉ែហ្នឹងក៏បានណែនាំខ្លួនថាខ្លួនជួប Gamma អញ្ចឹងទៅបានចាប់ដៃគ្នានិយាយគ្នាសំណេះសំណាលថាសូអេឈីឯងប្រៀបដូចជាអ្នកគ្រប់គ្រងនៅហ្នឹងអញ្ចឹងបែររាក់តាក់ខ្លួនពេកទេខ្លួនគ្រាន់ជាកូនចៅហ្នឹងបើមានការងារពឹងពាក់អីអាចពឹងពាក់ខ្លួនបានដល់ពេលអញ្ចឹងអាសូអេឈីវាក៏បានសួរបដ ពីហេតុការណ៍របស់2នាក់នោះទៅវាបហាមួយបណ្ណាគេឲ្យរងរបួសប៉ុន្តែអបកាមានេះឆ្លាតខ្លាំងមែនតើវាបានបិទព័ត៌មានហើយវាបានសួរបោទៅកាន់ស៊ូអេឈីវិញថាយកមុខវាម្ដងទៅចាំវាដាក់បិណីលើពួកហ្នឹងអត់ឲ្យមានលើក្រោយទៀតទេហើយស៊ូអេឈីវាក៏បានប្រាប់ទៀតថាបើសិនមានតំណែងឲ្យមួយគ្រួសារវងកាឡាប្រាប់វាបានលះមុនគេតែម្ដងហើយកាមាវាក៏ចេះអើអើចឹងទៅគាត់ណាស៊ូអេឈីចេញបាត់បើវ៉ាណូនមកសិតតែគ្នាវានៅនឹងឯងហើយយើងក៏បានស្គាល់ឈ្មោះ2នាក់នោះនឹងឯងអសក់វិញឈ្មោះអាណូសារុហើយជាមួយនឹងពុកមាត់ឈ្មោះថាសារុហើយសំខាន់វាលាក់បាំងព័ត៌មានហ្នឹងដោយសារចង់ទៅកម្ចាត់គ្រួសារវងកាឡាខ្លួនឯងតែម្ដងដើម្បីយកមុខមាត់ហើយជាមួយនឹងអំណាចពីអាគូរ៉ាន់ហើយបមកកាន់ចៃឡាមើចបើយើងនេះវិញឯនៅអោបដេកមើលរូបថតឯណាថតជាមួយនឹងលោកគ្រូទៅខូឡុនណេឡូហើយគ្រាន់តែបើកទ្វារចេញមកក្រៅភ្លាមហើយបានឃើញអាពីក្បាលនេះពងលុតជង្គង់សុំខ្លួនធ្វើគ្រូឯណាសាមជួយយៈហើយតចៃឡាមើលរៀងម៉ៅដែរថាជួយហើយមិនណាអាយ៉ាមកទៅបរៀនតងាកទៅអាយ៉ាមកទៅក៏ក្មេងដែរហ្នឹងអូចប់ហើយប៉ុន្តែចៃឡាមើលដូចថងដិតដើមជាមួយអតីតកាមិនទេអត់ចង់បរៀនពួកអាហ្នឹងទេខ្លាចពួកអាហ្នឹងចេញទៅងាប់បាត់អញ្ចឹងប្រើជីវិតសេះសល់របស់ពួកឯងនៅក្នុងប្រទេសហ្នឹងបានល្អទៅកុំឲ្យឆាប់ងាប់លឿនពេកហើយលោកគ្រូទៅក៏បានបញ្យោបដល់ដោយសារចៃឡាមើលហ្នឹងរៀងត្រាំមួយថៃដែរប៉ុន្តែលោកគ្រូទៅរីបងមកយើង respect គាត់ខ្លាំងមែនតើដោយសារតែគាត់ហ្នឹងគឺជាអ្នកបរៀនលោកគ្រូទៅខូឡូឡេឡូឲ្យខ្លាំងអីចឹងណាអញ្ចឹងមានន័យថាចៃឡាមើលហ្នឹងសឹងតែខ្លាចជាគ្រូយាយហ្នឹងបើធ្លាប់បរៀនលោកគ្រូទៅខូឡូឡេឡូហើយដល់ហើយបើបានមកបរៀនប៉ាដៃនេះទៀតមិនខ្លាចជាគ្រូយាយបាត់ហើយដល់ហើយគ្នាគេក៏បានលើកញ្ញាស្រែកវាស់អីចឹងទៅថាមានរឿងកើតឡើងដល់ពេលចូលមកមើលនេះឃើញស្គីអ្នកលបប៉ុណ្ណាណៃឡើងកធីងតែម្ដងតាមប៉ិតនេះសោះហេគេឲ្យចំតិតចោះចំតិតឡើងគេជួសជុលអីនៅកន្លែងចក្រានបាយនេះណាហើយឡៃតែផ្អើរឿងនេះហ្នឹងដល់ក៏មើលសឡម៉ែហុយសែងចុក30ដកហើយដល់ពេលចៃឡើងមើលបានមកឃើញទស្សនភាពនៅកន្លែងចក្រានបាយហ្នឹងហើយគាត់គិតថាសម្រាប់ចិត្តត្រូវហើយដល់អត់ត្រេនពួកហ្នឹងអូដោយសាររឿងវល់ខ្លាំងមែនតើគ្នាយើងប៉ុន្តែលោកគ្រូតូចនៅតែបចោអីចឹងទៅថាក៏មើលងាយពូវាកាលមកលោកគ្រូតូចខុនឡូក៏ធ្លាប់វល់ចឹងដែរប៉ុន្តែនៅទីបចោមានរឿងកើតឡើងគឺលោកគ្រូតូចខុនឡូហ្នឹងបានចូលទៅពាក់លីឲ្យការពារមីអូនឡាមើលឯងនឹងឯងអញ្ចឹងផ្ដល់ឱកាសឲ្យពូវាម្ដងទៅណាមួយពូវាមានសមត្ថភាពបច្ចេកភ្លើងជៀនវងកាឡាឯហ្នឹងហើយសំខាន់ណាកូខូវាបើប្រអប់ចេញទៀតដោយសារតែរឿងចាក់ដោតពេកហើយចែឡាមើលហ្នឹងក៏សម្រាប់ចិត្តថាត្រេនពួកហ្នឹងអញ្ចឹងទៅហើយបានបញ្យល់ទៀតថាតាមសមត្ថភាពរបស់ពួកឯងឥឡូវហ្នឹងបើសិនជាពួកគ្រួសារមាហ្វីអមកទាំងវងគឺឯងចប់យកតែម្ដងហើយសំខាន់ពួកហ្នឹងបានចែកជា2ក្រុមទៀតមានពួកឈុតសដែលហៅថា White Spell ហើយពួកហ្នឹងអ្នកគ្រប់គ្រងយុទ្ធសាស្ត្រអញ្ចឹងទៅហើយចំណែកពួកឈុតខ្មៅវិញសិតពួកសេរីចាស់ហើយដែលហៅថា Dark Spell ហើយពេលច្រើនពួកហ្នឹងចេញទៅជួមុខយកតែម្ដងហើយបញ្ជាក់ឲ្យការវឹកហាត់បកគាត់តឹងតែងខ្លាំងបើសិនជាតាមមិនតាន់ទេគាត់ដេញឲ្យឈប់ហាត់យកបរោយហើយតេស្តសាឡបងទី1របស់គាត់គឺមានអីច្រើនទេមួយក្នុងចំណោម3នាក់ឯងហ្នឹងបើសិនមានពីណាគេបើប្រអប់នេះចេញនឹងជាប់ក្នុងតេស្តសាឡបងនេះតែម្ដងហើយដោយសារបងបើយើងខំប្រឹងវឹកហាត់ហើយអញ្ចឹងយើងចាំការទៀតយើងខំប្រឹង cooking now ហើយគ្រាន់តែមកដល់បន្ទប់វឹកហាត់ភ្លាមអាឡាំបូវាច្បោឡើងដូចជ្រូកពលតែម្ដងចេះចែឡើងមួយទ្រាំបានកុំឲ្យខ្ចប់អាឡាំបូហើយមុននឹងចាប់ផ្ដើមក៏ប្រាប់ពីវិន័យឲ្យច្បាប់មុនយកតែម្ដងបើសិនជាពីណាគេហ៊ានតែល្អតមអីទៅមុំរួយទេអីក៏ចាប់កាច់កយកតែម្ដងហើយក៏សូមបញ្យល់ម្ដងទៀតសម័យនេះមិនដូចពីសម័យមុនទេសម័យនេះសម័យគេប្រើប្រអប់អញ្ចឹងពួកឯងដែលអ្នកអត់ចេះប្រើប្រអប់នឹងងាប់ជាមិនខានទេហើយសំខាន់ជ្រៀតដៀទៅកាន់អាហ្គោខូទៀតមានអូនខ្លះចេះបើប្រអប់ហើយតែសំខាន់មិនតន់ដឹងចេះប្រើល្មិចទៀតសាមែនហើយបើនិយាយពីចំណុចចាប់ផ្ដើមរបស់អញ្ជៀនវិញវាមានពីរជំរើសយើងអាចប្រើធម្មពលរបស់អញ្ជៀនយកមកប្រើប្រាស់ធ្វើជាធម្មពលអីមួយឬមួយក៏ជំរើសទី2អាចយកមកបើប្រអប់បានហើយចូលដល់មេរៀនបន្ទាប់គឺនិយាយពីប្រអប់ដែលយើងចាត់ទុកប្រអប់របស់យើងគឺជាឧបករណ៍អីមួយអញ្ចឹងទៅហើយអញ្ជៀនរបស់យើងដូចជាធម្មពលភ្លើងចរន្តអគ្គិសនីចឹងឯងដែលយើងបញ្ចូលធម្មពលនៅក្នុងប្រអប់ទៅដល់ពេលដែលវាអស់ធម្មពលភ្លើងវានឹងលេងដំណើរការទៅមុខទៀតនឹងឯងហើយវាក៏មានប្រភេទខ្លះអាចបញ្ចូលធម្មពលភ្លើងទៅថែមទៀតខណៈពេលដែលប្រអប់បើកហើយឬក៏មកប្រភេទទៀតអាចស្រូបធម្មពលភ្លើងរបស់សត្រូវយើងតតាយ៉ាមកទៅវាថាអូឈឺក្បាលស្ដាប់អត់យល់ទេមុននឹងនិយាយស្អីខ្លះទេចៃឡើងមួយបានដើមមកជុតដាក់មកដៃប៊ឺបើងទៅផាត់គ្នាយើងហើយកុំឲ្យខាតពេលយូរមកបើដៃសាកបឆេះភ្លើងមើលពីណាគេបឆេះភ្លើងបានខ្លះចាំមើលហើយពេលណាកូខូវាថាមកចាំវាសាកមុនគេវាចង់បញ្ចេញស្នា
đៃឲ្យមេស៊ូណាមើលម៉ែវាប្រឹងខ្លាំងមែនតើវាប្រឹងទូប្រឹងចង់លិចផោមកវាប្រឹងអត់ចេញសោះគ្នាយើងដល់ហើយចៃឡាមើលក៏បានថាអូពេលហ្នឹងប្រហែលជាឆេះភ្លើងដែលចៃដន្យទេបើសិនជារំពឹងអាភាពចៃដន្យហើយជាមួយនឹងសំណាងនៅក្នុងការបញ្យុទ្ធជាក់ស្ដែងណាពួកឯងនឹងងាប់ជាមិនខានទេមួយអីស្រាប់តែកូខូបឆេះភ្លើងមកខ្លាំងមែនតើម៉ែចៃឡោមើលឡើងភ្ញាក់យកបរោយដល់ហើយអាយ៉ាមកទៅវាក៏បានចង់សាអីចឹងទៅម៉ែគ្រាន់តែវាសាកលបងលើកទី1របស់វាឆេះភ្លើងមកដែរម៉ែអេមខ្លាំងមែនតើនិយាយទៅចៃឡាមើលភ្ញាក់ផ្អើលឡើងចំហមាត់យកតែម្ដងអត់រំពឹងថាលឿនអញ្ចឹងណាគាត់ដំបងគាត់ថាយ៉ាងហោចណាស់កចាយពេល30ម៉ោងដែរម៉ានេះតមកផ្លែលើកទី1បាននឹងមិនមែនថាមកពោប៉ាត់បោះជាវងកាឡាតែគាត់គាត់ថាតែជាវងកាឡានឹងវាស៊ីខ្សែលើអញ្ចឹងទេអញ្ចឹងមានន័យថាពួកហ្នឹងសាកសមធ្វើជាអ្នកការពារប៉ាត់ប្រកាសមែនហើយគាត់ក៏បានដាក់លក្ខខណ្ឌសាមីអញ្ចឹងពួកឯងណាក្នុងរយៈពេល1ម៉ោងត្រូវតែបច្ឆេះភ្លើងឲ្យបានគ្រប់គ្នាហើយបើប្រអប់នេះឲ្យចេញតាមអញ្ចឹងទេយើងទៅសងសឹកជាមួយនឹងពួកគ្រួសារមេហ្វីអូតឯងវើយហើយបើកលេមើលពួកមេអូនេះវិញក៏បានធ្វើការីដើម្បីបងស៊ូណាគេនៅថ្ងៃនេះតែគ្មានទេអាឡាំបូជាមួយនឹង EP មកឃ្លានមុនគេមុនឯងសុំដាក់មុនសិនហើយសំខាន់ពួកអាដែងឈុតខ្មៅពួកអាបល័យស្ពែនេះជាយាមតាមស្វែងរកអាយ៉ាម៉ាម៉ាតូអីចឹងណាប៉ុន្តែទៅចាប់ចំអាយ៉ាម៉ាណាកាណាឆ្កយនោះងាគ្នានោះអត់មានដឹងខ្យល់អីផងហ្នឹងហើយឥឡូវដល់វេនស៊ូណាម្ដងហើយគេខំប្រឹងបច្ឆេះភ្លើងមិនក៏បច្ឆេះអត់ឆេះដែរហើយគ្នាគេបានប្រាប់ថាខំប្រឹងផ្ដោតទៅលើអញ្ជាហ្នឹងបញ្ចូលធម្មពលទៅក្នុងអញ្ជាហ្នឹងហើយគ្រាន់តែកាច់ដូចជាក្រានគ្រាន់តែកាច់ផេះឆេះភ្លើងមកយកតែម្ដងស្រួលណា easy ហ្នឹងហើយពេលហ្នឹងអាស៊ូណារបស់យើងកាត់ច្រើនខ្លាំងមែនតើវាមិនតង់គ្រប់គ្រាន់ទេវាអន់វាកាវាចេះវាចោះនិយាយទៅវាកើតអវិជ្ជមានមកលើខ្លួនឯងយកតែម្ដងតែគាត់ថាវាគ្មានសមត្ថភាពនឹងកម្ចាត់អាគូរ៉ាន់ហើយជួយឲ្យអូនវិលត្រឡប់ទៅកាន់អតីតកាលវិញបានទេហើយលោកគ្រូតូចក៏បានចេញមកថា it my turn មែនតើឲ្យគាត់និយាយជាមួយអាស៊ូណាគាត់មកបានឌីលអាស៊ូណាបដ ហើយហើយកុំគិតឲ្យញ៉ៃចង់ខ្លាចជា hero ហើយមិនមែនជា hero ទេហើយគ្រាន់តែជាមនុស្សកាកសំណល់ហ្នឹងអញ្ចឹងកុំសម័យអីខ្ពស់ពេកហើយការគិតរបស់ហើយកាលមុនណាសាមញ្ញហ្នឹងឥឡូវមកគិតអីវែងឆ្ងាយណាខ្ពើមកភុយស្ដាប់ឲ្យច្បាស់ឥឡូវគ្រូសួរឯងពេលឯងបច្ឆេះភ្លើងលើកទី1ដបោហ្នឹងណាពេលហ្នឹងឯងមានអារម្មណ៍មិនហើយគិតមិនស៊ូណាពេលហ្នឹងអត់មានគិតច្រើនទេថាមកពីខ្ញុំចង់ការពីអូនរបស់ខ្ញុំហើយលោកគ្រូតូចក៏បាននិយាយថាហ្នឹងចម្លើយវានៅតំណែងឯងមិនបានឯងគិតនៅវែងឆ្ងាយស្អីទៀតឥឡូវឯងគិតមើលថាឯងចង់ការពីពីណាគេខ្លះមនុស្សជុំវិញខ្លួនឯងដល់ហើយគ្មានទេគ្រាន់តែស៊ូណាយើងតាំងចិត្តថាខ្ញុំចង់ការពីអ្នកគ្រប់គ្នាស្រាប់តែឆេះភ្លើងមកខ្លាំងយកតែម្ដងគ្នាយើងឥឡូវដល់វគ្គបើប្រអប់អាហ្គោខូក៏បើមិនត្រូវអាយ៉ាម៉ាតូក៏បើមិនត្រូវដល់ហើយចៃឡាមើលបញ្យល់ទៀតថាប្រអប់របស់វាមួយវាមានធាតុផ្សេងគ្នាដែលអាហ្គោខូវាមានធាតុខ្យល់ព្យុះហើយអាយ៉ាម៉ាតូវាមានធាតុទឹកអីចឹងទៅដល់អញ្ចឹងប្រអប់ហ្នឹងតើត្រូវធាតុរបស់វាមិនបើកើតតែដែលលក្ខខណ្ឌពិសេសដែលស៊ូណារបស់យើងវាមានធម្មពលមេឃដល់អញ្ចឹងប្រអប់អីក៏វាអាចបើកបានដែរតើតាស៊ូណាវាសាកប្រើធម្មពលជារបស់វាបើកប្រអប់ហ្នឹងបានហើយចេះប្រដាប់មុំពកខៀវមកដូចបោះលោកគ្រូទៅ Colonel តាគ្មានទេអាពេលហ្នឹងចៃឡាមើលបានកញ្ឆក់យកទៅហើយដើរចេញទៅសេតែឯងបានអាមិនទេហើយសូម្បីតែមកបាយក៏មកញ៉ាំបាយជុំគ្នាដែរអូចប់ហើយហើយសំខាន់នៅចុងភៀបរបស់យើងនេះគេថាខ្ជោកូននឹកអាសាខ្លាំងមែនតើស្រួលទីចេញទៅក្រៅតាមស្វែងរកបងគេហើយសំខាន់គ្នាបោះគូហ្នឹងកំពុងនៅពេញនឹងឯងហើយដល់កន្លែងមកមើលនៅកន្លែង monitor room នេះវិញណាមានការប្រកាសអាសន្នហើយឲ្យតម្រុយពីចាស់បោះហ៊ីបារីយកបរោយចាំមើលមានហេតុការឡើងនៅវគ្គក្រោយទៀតនេះយើងដល់ហើយគ្នាយើងភាគហ្នឹងក៏ត្រូវបានបញ្ចប់ហើយបើគ្នាយើងចូលចិត្តអីកុំភ្លេចជួយចុច like ចុច subscribe ហើយកុំភ្លេចបើរស់សញ្ញាកណ្ដឹងផងគ្នាយើងហើយកុំភ្លេចចូលគ្រប់ Telegram ផងណាបើសិនជាមានតំណែងអីថ្មីខ្ញុំនឹងធ្វើការអាប់ដេតជូនគ្នាយើងហើយថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបលាបាយ